អ្នកវិភាគនយោបាយមើលឃើញថាលោកហ៊ុនសែនកំពុងតែព្យាយាមរកកន្លឹះបន្ធូរបន្ថយសម្ពាធសហគមន៍អន្តរជាតិប៉ុន្តែលោកនៅតែទុកផ្លូវដើម្បីក្តោបក្តាប់អំណាចរបស់ខ្លួនដដែលការអះអាងនេះក្រោយពេលលោកមើលឃើញចរន្តបន្ធូរបន្ថយឲ្យប្រធានគណៈបក្សប្រជាជាតិលោកកឹមសុខាមានសេរីភាពដើរបានវែងឆ្ងាយជាងមុនបន្តិចតែប៉ុណ្ណោះអ្នកវិភាគនយោបាយដែលកំពុងរស់នៅក្រៅប្រទេសលោកកឹមសុខអះអាងថានៅលើគណនី Facebook របស់លោកថាករណីលោកកឹមសុខាពេលនេះគឺជាការបន្ធូរបន្ថយជើងដើរបានឆ្ងាយជាងមុនប៉ុន្តែមិនមែនដោះលែងឡើយលោកបន្តថាក្នុងកលៈទេសៈនេះលោកហ៊ុនសែនហ៊ានត្រឹមតែបន្ធូរជើងឲ្យលោកកឹមសុខាដើរបានឆ្ងាយបន្តិចប៉ុណ្ណោះប៉ុន្តែលោកនាយករដ្ឋមន្ត្រីមិនប្រថុយឲ្យមេបកប្រឆាំងរូបនេះមានសេរីភាពនយោបាយពេញលេញឡើយពីព្រោះលោកហ៊ុនសែនគ្រាន់តែព្យាយាមរកកន្លឹះបន្ថយសម្ពាធរបស់សហគមន៍អន្តរជាតិដើម្បីបន្តទុកផ្លូវរក្សាអំណាចរបស់ខ្លួនដដែលលើពីនេះទៅទៀតលោកកឹមសុខអះអាងថាលោកហ៊ុនសែនខ្លាចឥទ្ធិពលស្មារតីនិងឥរិយាបថការងាររបស់លោកកឹមសុខាដែលមាននយោបាយអនុគ្រោះនាំមុខការបង្រួបបង្រួមកម្លាំងអ្នកប្រជាធិបតេយ្យអ្នកវិភាគរូបនេះអះអាងថារឿងនេះហើយដែលលោកបានលើកឡើងដដែលអំពីការបង្រួបបង្រួមកម្លាំងអ្នកប្រជាធិបតេយ្យឲ្យចេះយល់ចិត្តគ្នាជាងមុនក្នុងការងារដើម្បីទប់ទល់និងបំបីយុទ្ធសាស្ត្រច្បាប់អំណាចគ្រួសារនិយមរបស់លោកហ៊ុនសែននោះយ៉ាងណាក៏ដោយចុះកាលពីខែតុលាលោកហ៊ុនសែនបានព្យាយាមរកការគាំទ្រពីបណ្ដាប្រទេសសម្ព័ន្ធមិត្តប្លុកកុម្មុយនីសចាស់របស់ខ្លួននៅតំបន់អឺរ៉ុបឲ្យជួយកម្ពុជាដើម្បីរក្សាប្រព័ន្ធអនុគ្រោះពន្ធ EBA របស់អឺរ៉ុបបន្ថែមពីនេះលោកក៏បានប្រកាសឲ្យមន្ត្រីក្រោមអវ៉ារបស់ខ្លួនត្រៀមលក្ខណៈឬត្រៀមប្រឈមទៅនឹងការដកប្រព័ន្ធអនុគ្រោះពន្ធទាំងឡាយណាពីសំណាក់ប្រទេសលោកសេរីប្រសិនបើពួកគេដកពីកម្ពុជាមែននោះលោកហ៊ុនសែនបានប្រកាសក្តែងក្តែងម្ដងហើយម្ដងទៀតថាកម្ពុជាមិនអោនក្បាលដាក់បរទេសជាថ្នូរទៅនឹងការទទួលបានប្រព័ន្ធអនុគ្រោះពន្ធណាមួយនោះឡើយប៉ុន្តែសម្រាប់អ្នកវិភាគយល់ថាកម្ពុជាមានវិបត្តិសង្គមកាន់តែធ្ងន់ធ្ងរប្រសិនបើកម្ពុជាបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA របស់អឺរ៉ុបនិង GSP របស់អាមេរិកហើយថាអ្នកវិនិយោគនឹងដកខ្លួនទៅរកប្រទេសផ្សេងដែលនាំឲ្យវិបត្តិអត់ការងារធ្វើនឹងកើតមានកាន់តែច្រើនសម្រាប់កម្មកររាប់សិបម៉ឺននាក់ដែលប៉ះពាល់ដោយផ្ទាល់និងពលរដ្ឋខ្មែររាប់លាននាក់ដែលនឹងអាចប៉ះពាល់ដល់ដោយប្រយោលនោះ។